រនខ្មែរត្រូវដឹងតើព្រះនាងអន្តរទេវីទ្រង់ជានរណាហើយទ្រង់បានបានសល់ទុកអ្វីខ្លះឲ្យយើងបានសិក្សានៅពេលបច្ចុប្បន្ននេះព្រះនាងអន្តរទេវីអកមហេសីរបស់ប្របាតជ័យរមន្តីទី7គឺជាស្ត្រីដ៏ឆ្នាំជាប់នៅក្នុងប្រវត្តិសាស្ត្ររបស់ខ្មែរនៅលើវិស័យជាអ្នកដឹកនាំឆ្នើមជាបើព្រះពុទ្ធសាសនាបើក៏ដូចជា ការដឹកនាំបាននៅសពនិកដ៏ឆ្នើមជាអ្នកមានគុណធម៌ដ៏ឆ្នើមជាស្ត្រីគម្ពីររបស់ជាតិខ្មែរស្ត្រីខ្មែរមួយរូបដែលមានគុណបុការៈចំពោះភាពរុងរឿងនៃប្រទេសកម្ពុជានៅក្នុងសម័យអង្គរហើយសរសើរប្រទេសកម្ពុជាថាស្មើមេឃស្ត្រីរូបនោះគឺព្រះនាងអន្តរទេវីព្រះរាជអគ្គមហេសីព្រះបាទជ័យវរ្ម័នទី7 សិលាចារឹកប្រាសាទប្រកាន់ខេ908ចារឹកឆ្នាំ1191បញ្ជាក់អំពីវិធីត្រង់ព្រះពុទ្ធរូបដែលបានសង់ទឹកសម្រាប់ស្រង់បើត្រូវបានគេនាំយកពីប្រទេសជាប្រទេសដាយវិតនិងប្រទេសចម្ប៉ាតាមលោកសេដេបានបញ្ជាក់ថា រាជឫជាយួននៅក្នុងសម័យនោះគឺព្រះបាទលីកៅតុងព្រះឫជាឈឿគឺព្រះបាទកាមេស្វរៈចំណែកប្រទេសចម្ប៉ាចៃជាពីគឺរាជជនីពីជ័យដែលមានខេតមួយគឺហៅថាបើខេតមិញដាញ់នៃប្រទេសវៀតណាមសពថ្ងៃសោយរាចដោយព្រះបាទសូជៃទេវៈបាននឹងរាជជាតិ នៅរាជជីតនីបានដងនៃខេត្តដានរ៉ាងនៃប្រទេសវៀតណាមសពថ្ងៃសោយរាជដោយព្រះបាទវិជានុនព្រះបាទសូជីវូទេវៈជាអនុជថ្លៃនៃព្រះបាទចៃវរមន្ទី7ដែលយាងពីរាជជីតនីអង្គរឲ្យព្រះអង្គនឹងព្រះឈិនុននៅក្នុងគ្រឹះសាការ៉ាច1182 ការនៅជាយូររេជបានងារមកជ្រកកោននឹងរៀនសូត្រនៅប្រទេសកម្ពុជាតាមរយៈសិលាចារឹកភិមានអាកាស K 485ចារនៅក្នុងសតវត្សទី12 គេដឹងថាគឺជាព្រះនាងអន្តរទេវីនេះហើយដែលបានផ្តល់ព័ត៌មានសំខាន់មួយចំនួនទាក់ទងជាមួយនឹងព្រះបាទជ័យវររ្ម័នទី7និងអគ្គមហេសីទាំងទ្វេរបស់ព្រះអង្គព្រះនាងអន្តរទេវីគឺជាអគ្គមហេសីរបស់ព្រះបាទជ័យវររ្ម័នទី7ក្រោយពីព្រះនាងជ័យជ័យរាជទេវីដែលជាប្រញ្ញអនិចរបស់ព្រះនាងអន្តរទេវីសោយទីបង្កត់ទៅ ព្រះនាងបានរៀបរាប់ពីរយៈពេលដែលព្រះបាទជ័យវរ្ម័នទី7បានដឹកនាំតបធ្វើចំបាំងនៅរាជធានីវិជ័យនៃប្រទេសចម្ប៉ាឬឯនៅប្រទេសកម្ពុជាវិញត្រូវបានមន្ត្រីនាមដែលមានឈ្មោះថាបាទត្រីបាទត្រីភូវនៈតតបោះបោដណ្តាមរាជពីព្រះបាទបាទជ័យវរ្ម័នទី2 ពេលទទួលដំណឹងនោះភ្លាមព្រះបាទជ័យរមន្ទី7យាងត្រឡប់មកវិញដើម្បីជួយតែព្រះបាទជ័យរមន្ទី2ទ្រើបបានគេធ្វើគុតបាត់ទៅហើយដូច្នោះត្រង់កុងនៅកម្ពុជាដើម្បីបង្ក្រាបបាទបាត់ឧក្រិដ្ឋនានាដែលកាត់ពីពេញផ្ទៃប្រទេសនៅពេលនោះវិញយោងទៅតាមខ្លឹមសារសីលាចារឹកភិមៀនអាការ ដែលមានចាដោយព្រះនាងអន្តរទេវីបាននិយាយថាព្រះនាងចៃរាជទេវីរូបឆោមលោមពណ៌ស្រស់សុភាមានស្វាមីភ័ក្តិនិងបាកេតជាមិយាតដល់កំពង់គួរពេលនោះព្រះបាទចៃវរមន្ទី7យាងទៅប្រទេសចំបាពេលនោះព្រះនាងចៃរាជទេវីបានរំសាយប្រកេសាដែលមានស្នេតព្រះប្រកែបាចេញនឹងដើម្បីធ្វើ គន់ no ប្រការៈដល់តឹងរឹងព្រះកាយរបស់ព្រះនាងប្រែជាសគមស្កាំងតែព្រះនាងមនរាថយដោយព្រះនាងប្រាថ្នាសូមឲ្យជួបព្រះសวามីបើវិញបីដូចជាព្រះនាងអូម៉ាដែលដូចជាព្រះនាងអូម៉ាតិតនៅនឹងព្រះសวามីរបស់ទ្រង់គឺព្រះសេវៈដូច្នោះដែរព្រះនាងចៃរាជទេវីមានប្រិយជបត្រាមមួយព្រះអង្គដែលគ្រប់គ្រងនៅក្នុង លូវោគឺខេត្តបាពលបរីនៃប្រទេសថៃបច្ចុប្បន្នព្រះរាជាបត្រានីក៏មានបំណងធ្វើតបធွာដែរដែលធ្វើតបធွာដែរព្រះនាងបាទូលមានឲ្យធ្វើឲ្យត្រូវតាមបាផ្លូវធររហូតបានសម្រេចបំណង ព្រះនាងជ័យរាជទេវីបានណែនាំឲ្យព្រះនាងអន្តរទេវីទទួលយកមីគីប្រធាននៃព្រះសមាសម្ពោធដែលជាផ្លូវស្ងប់ចប់បំផុតបាទព្រះនាងអន្តរទេវីក៏បានរំសាយប្រកាសសាររបស់ព្រះនាងដែលមានស្នៀតប្រកាសដ ᱟ ំបីធ្វើការតបធរតាមដែរសេលាចារិកក៏បានបញ្ជាក់អំពីព្រះបាទជ័យវរមន្ទី7បាននឹង ព្រះបាទបាស្រីជ័យអន្តរវរ្ម័ននៃប្រទេសចំបាដែលមានចរិតឥតកောက်ក្រែងប្រៀបបីដូចនឹងបាក្រុងរាមពុលច្បាំងប្រទេសកម្ពុជាស្មាលពេជបាឡោមពត់កត់បាទេសាព្រះបាទជ័យវរ្ម័នទី7បានវាយបោកវិញនិងរហូតដល់ការកម្មបានរាជធានីវិជ័យនិងនគរដ៏តិចទៀត ដែលត្រង់អាចចាត់តូបថែជាផ្ទះរបស់ត្រង់ក្រោយពេលដែលបានជួប្រេះរាជាស្វាមីវិញព្រះនាងអន្តរទេវីបានយាងទៅធ្វើបន់គ្រប់ទឹតិព្រះនាងមានប្រេះរាជបញ្ជាឲ្យលេងរបាំនិងសំឡែងរឿងដែលត្រង់ចែងពីបាទទោះជាតក់បាទព្រះនាងកាត់ ដាក់ទ្របសម្បត្តិរបស់ព្រះនាងឲ្យជាប្រយោជន៍ដល់សាសនានិងមនុស្សក្រីក្រព្រះនាងបានប្រមូលគមេញស្រីស្រីដែលម្ដាយរបស់បងចៅនឹងបងកើតជាភូមិឲ្យរស់នៅជាភូមិមានសក្តិសិទ្ធិដ៏ចម្រើនព្រះនាងទ្រង់ឲ្យគមេញស្រីទាំងនោះបួសនឹងប្រតិបត្តិថ្វាយយ៉ាងខ្ជាប់ខ្ជួនព្រះនាងអន្តរទេវីបានថ្វាយបាទស ोम ភាជាចរន្តដល់ព្រះ ដល់ប្រាសាទឌេនៀដូចជាប្រាសាទដែលមានដូចជាប្រាសាទបារិជិយខេមន័យប្រាសាទព្រះខណ្ឌប្រាសាទជ័យស្រីប្រាសាទតប្រំប្រាសាទមូហជាត្រីប្រាសាទបាក់ខែងប្រាសាទជ័យកេសវរៈប្រាសាទបាស៉ែតនិងប្រាសាទបណ្ណនខេតបាត់ដំបងជាដើម ស َيْ ស្វាបូរៈតាមលោកសឺដេះប្រទេសប្រាសាទនេះអាចជាប្រាសាទបាភ្នំសន្ទុកឬប្រាសាទបាយ៉ងប្រាសាទមីយានឬក៏បាអភិយានបច្ចុប្បន្ននៅក្នុងប្រទេសថៃប្រាសាទព្រឹកត្រីបាប្រាសាទភ្នំរុងបច្ចុប្បន្ននៅក្នុងប្រទេសថៃក្រៅពីការធ្វើកុលតកម្មនានាចំពោះសាសនា ព្រះអកាមហិស័យអង្គនេះបានឲ្យគេស្ថាបនាព្រះបដិមាជារូបដំណាងព្រះបិដាព្រះមេដាព្រះអណុមិទ្ធប្រាសច្ញាសច្ចសាឡ հ តដែលព្រះនាងស្គល់ឬដែលធ្លាប់បាននិយាយប្រសារ័យតតងនឹងព្រះនាងជាពិសេសព្រះនាងបានឲ្យគេសាងសង់បដិមាព្រះនាងជ័យរាជទេវី ព្រះបាទជ័យវរមន្ទី7ក្នុងបដិមាតម្កល់រូបព្រះនាងដំកលនៅក្រពុំព្រះនាងអន្តរទេវីមានសម្រោះបីដូចទេពធីតាដែលបាឡោបបញ្ចេញរិះស្មីនៅក្នុងផែនពុសុភានៅក្នុងផ្នែកចំណេះដឹងព្រះនាងមានចំណេះដឹងកំពុងខ្ពស់លឺពីទស្សនវិទੂនានាព្រះនាងមានប្រាជ្ញាឆ្លៀវវៃបាពីធមជាត នៅអាស្រមព្រះពុទ្ធសាសនាព្រះនាងជាប្រធាននៃសាស្ត្រាចារ្យទាំងឡាយដោយព្រះនាងបង្រៀនជារៀងរាល់ថ្ងៃដល់ស្ត្រីនានានៅក្នុងអាស្រមជាស្ត្រីខ្មែរមួយរួងមានមោតនៈបានៈចម្ពោះភាពរុងរឿងនៃប្រទេសកម្ពុជាសម័យអង្គរហើយសសើរនៃប្រទេសកម្ពុជាថាស្មើមេឃជាស្ត្រីខ្មែរមួយរួង ដែលបានតែងកំណាំសរសើរជឿភាសាសំស្ក្រឹតដល់លោកអត់ខចព្រះនាងអន្តរទេវីបញ្ជាក់ថាព្រះនាងមានស្វាមីភិៈបោះចំពោះព្រះបាទចៃវរមន្ទី7ជារៀងរហូតដល់និពានហងបាទដូចណព័ត៌មាននេះមានប្រណងដើម្បីទទួលបានព័ត៌មានថ្មីៗបន្តតាមទៀតសូម Subscribe នឹង Like